Hello សួស្តីទៅកាន់បងប្អូនទាំងគ្នាដែលកំពុងទស្សនានៅក្នុង Channel KROMA App Online ទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះដែរខ្ញុំមានជាមួយនឹងកម្មវិធីខ្មែរថ្មីទៀតហើយដែលចង់ចែកលេខបងប្អូនទាំងគ្នានៅក្នុងថ្ងៃបុណ្យចូលឆ្នាំចិនហ្នឹងអូខេហើយជាមួយនឹងកម្មវិធីហ្នឹងគឺគេ free ចំនួនលុយ2ដុល្លារភ្លាមភ្លាមតែម្ដងចំពោះបងប្អូនទាំងគ្នាបានធ្វើការចុះឈ្មោះឬក៏ដំឡើងជាមួយនឹងកម្មវិធីហ្នឹងហើយកម្មវិធីហ្នឹងគឺជាកម្មវិធីរបស់ខ្មែរយើងទេហើយកម្មវិធីហ្នឹងគឺជាកម្មវិធីថ្មីហើយជាកម្មវិធីវេលុយបងប្អូនទាំងគ្នាហើយយើងអាចធ្វើការចោះឈ្មោះភ្លាមនឹងទទួលបានលុយភ្លាមក្នុងថ្ងៃបុណ្យចូលឆ្នាំចិនរបស់យើងអញ្ចឹងណាដោយសារគេប្រម៉ូសិនសម្រាប់អតិថិជនថ្មីដែលបងប្អូនទាំងគ្នាទើបទៅចោះឈ្មោះហើយសម្រាប់អតិថិជនចាស់ក៏គាត់ទទួលបានលុយដែរនៅពេលដែលគាត់បានបំពេញនៅតម្រងរបស់គេរួចអស់ហើយគឺគាត់នឹងទទួលបានលុយដូចគ្នាអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាចង់ដឹងជាមួយនឹងកម្មវិធីមួយនឹងទាំងគ្នាមែនអត់អញ្ចឹងសូមសនំពើទៅកាន់បងប្អូនទាំងគ្នាតាមដានវីដេអូរបស់ខ្ញុំឲ្យចប់ដើម្បីចេះពីរបៀបចុះឈ្មោះបើសិនជាបងប្អូនទាំងគ្នាទស្សនាអត់បានចប់នៅវីដេអូទេបងប្អូនទាំងគ្នាច្បាស់ជាមិនទទួលបានលុយ2ដុល្លារមួយនឹងទេអូខេហ្នឹងហើយតើឥឡូវយើងចូលទៅក្នុងកម្មវិធីមួយនឹងទាំងគ្នាហ្នឹងហើយសម្រាប់អ្នកថ្មីដែលមិនទាន់បានជួយចុចប៊ូតុង Subscribe ហ្នឹងហើយគ្រាន់ចុចម្នាក់មួយទៅជួយ Like ជួយ Share នៅវីដេអូមួយនេះដើម្បីចែករំលែកទៅកាន់មិត្តភ័ក្តិរបស់យើងបន្តទៀតដើម្បីគាត់ចុះឈ្មោះទទួលបានលុយ free ដូចយើងដែរអញ្ចឹងណាអូខេឥឡូវយើងចូលទៅកាន់ Play Store ដើម្បីដំឡើងជាមួយកម្មវិធីមួយហ្នឹងអូខេហើយឈ្មោះជាមួយកម្មវិធីមួយហ្នឹងវាមានឈ្មោះថា Azi វាលុយបងប្អូនទាំងគ្នាហើយជាកម្មវិធីខ្មែរដែលបងប្អូនទាំងគ្នាអាចធ្វើការដំឡើងនៅក្នុង Play Store ឬក៏អាចចុចខាងក្រោម link វីដេអូរបស់ខ្ញុំគឺខ្ញុំមាន link មួយសម្រាប់បងប្អូនទាំងគ្នាចុចទៅគឺនាំបងប្អូនទាំងគ្នាចូលទៅកាន់ Play Store ដូចគ្នាអូខេងាយស្រួលបងប្អូនទាំងគ្នាមើលនៅក្នុង YouTube ហើយបងប្អូនទាំងគ្នាចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំទៅខ្ញុំមាន link មួយសម្រាប់បងប្អូនទាំងគ្នានាំមកកាន់ Play Store ដូចគ្នាមិនថា iPhone មិនថា Android ទេអូខេឥឡូវយើងធ្វើការចូលទៅកាន់គណនីទាំងអស់គ្នាគឺគណនីហ្នឹងគឺយើងចុចបើកចូលទៅអូខេហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាចុចបើកចូលនឹងមកគឺវាមានតម្រងបែបនេះអញ្ចឹងបងប្អូនទាំងគ្នាចុចពាក្យខាងលើនេះមកចុចពាក្យខាងលើនេះរហូតដល់វាចប់អញ្ចឹងណាអូខេឥឡូវយើងចុចកន្លែងនឹងមកឥឡូវយើងចូលមកតម្រងទៀតបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនទាំងគ្នាចុចពាក្យខាងលើទៀតមកហ្នឹងហើយអញ្ចឹងមានមកតម្រងទៀតបងប្អូនទាំងគ្នាចុចតាមនឹងមកអញ្ចឹងតម្រូវឲ្យបងប្អូនទាំងគ្នាតាមដាននៅវីដេអូមីនេះឲ្យចប់ដើម្បីដឹងពីរបៀបចុះឈ្មោះបើសិនជាបងប្អូនទាំងគ្នាអត់បានតាមដាននៅវីដេអូរបស់ខ្ញុំចប់ទេគឺបងប្អូនទាំងគ្នាមិនអាចធ្វើការចុះឈ្មោះហើយទោះចុះឈ្មោះបានគឺបងប្អូនទាំងគ្នាមិនទទួលបានលុយ2ដុល្លារទេអញ្ចឹងណាខ្ញុំសូមបញ្ជាក់ទៅកាន់បងប្អូនទាំងគ្នាអូខេឥឡូវយើងធ្វើការមកដល់តម្រងមួយនេះហើយអញ្ចឹងបងប្អូនទាំងគ្នានេះឃើញពាក្យកន្លែងចុះឈ្មោះជាចុះឈ្មោះជាសមាជិកអូខេបងប្អូនទាំងគ្នាចុចកន្លែងដែលខ្ញុំគ្រីសមួយនឹងមកគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញនៅក្នុងទូរស័ព្ទដៃបងប្អូនទាំងគ្នាមាននៅកន្លែងហ្នឹងអូខេគឺមិនចុចនៅពាក្យខាងលើនេះសម្រាប់អ្នកចុះឈ្មោះហើយទេអ្នកទាំងគ្នានៅពេលអ្នកដែលគេចុះឈ្មោះហើយគេបំពេញតែ password ហើយលេខទូរស័ព្ទដៃរបស់គេទៅគេនឹងអាចធ្វើការចុះឈ្មោះបានហើយឥឡូវយើងធ្វើការទៅមុខទាំងគ្នាទៀតអូខេនៅពេលដែលបងប្អូនទាំងគ្នាចូលមកដល់តម្រងមួយនេះគេតម្រូវឲ្យបងប្អូនទាំងគ្នាដាក់ជាមួយលេខទូរស័ព្ទដៃដែលកំពុងប្រើនៅក្នុងទូរស័ព្ទដៃបងប្អូនទាំងគ្នាតែម្ដងចឹងបងប្អូនទាំងគ្នាគ្រាន់តែដាក់លេខទូរស័ព្ទដៃដែលមាននៅក្នុងទូរស័ព្ទដៃបងប្អូនទាំងគ្នាគឺបងប្អូនទាំងគ្នាហ្នឹងហើយគឺចុចពាក្យបន្ទាប់មកនៅពេលដែលដាក់ហើយគឺបងប្អូនទាំងគ្នារងចាំហ្នឹងហើយទទួលជាមួយនឹងនេះគឺនេះគឺជាលេខទូរស័ព្ទដៃរបស់យើងបងប្អូនទាំងគ្នានេះដោយសារតែខ្ញុំបិទលេខរបស់ខ្ញុំអញ្ចឹងណាអូខេគឺខាងលើហ្នឹងគឺលេខទូរស័ព្ទដៃរបស់យើងហើយយើងចុចពាក្យបន្ទាប់មកហ្នឹងហើយអញ្ចឹងយើងមកដល់ជាតម្រងមួយនេះគឺបងប្អូនទាំងគ្នារងចាំទទួលលេខកូដមកន័យថាលេខកូដពីក្រុមហ៊ុនរបស់គេ4ខ្ទង់បងប្អូនទាំងគ្នាលេខកូដ4ខ្ទង់របស់គេមកគឺបងប្អូនទាំងគ្នាវាយបញ្ចូលមកដូចជាមួយ2 3អញ្ចឹងគ្រាន់ជាឧទាហរណ៍ទេហ្នឹងហើយបងប្អូនទាំងគ្នាវាយបញ្ចូលមកវានឹងលោតជាតម្រងបែបនេះមួយទៀតហ្នឹងហើយអញ្ចឹងតម្រងមួយនេះគឺបងប្អូនទាំងគ្នាចុចពាក្យឡើងថាយល់ព្រមនេះគឺបងប្អូនទាំងគ្នា scan នៅកៅអៅដៃនៅពេលទូរស័ព្ទបងប្អូនទាំងគ្នាមានscan កៅអៅដៃគឺបងប្អូនទាំងគ្នាអាចធ្វើការ scan កៅអៅដៃបានតែបើសិនជាបងប្អូនទាំងគ្នាមិនចុចពាក្យយល់ព្រមបងប្អូនទាំងគ្នាចុចពាក្យខាងនេះគឺបងប្អូនទាំងគ្នាធ្វើការដាក់សោបានន័យថាយើងគូសមានទូរស័ព្ទខ្លះគឺវាឲ្យគូសជាអសបានន័យថា
យើងគូសជារូបគ្រៀងអីដែរតែលក្ខណៈថាចាក់សោគឺកន្លែងហ្នឹងខ្ញុំអត់បានបង្ហាញទេគឺកន្លែងហ្នឹងគឺខ្ញុំបង្ហាញពីរបៀបនៃការចាក់សោអញ្ចឹងបងប្អូនទាំងគ្នាអូខេអូខេនៅពេលបងប្អូនទាំងគ្នាបានដាក់ជាមួយលេខកូដ4ខ្ទង់ហើយគឺបងប្អូនទាំងគ្នាលោតជាតម្រងមួយនេះដើម្បីឲ្យបងប្អូនទាំងគ្នាដាក់ធ្វើការដាក់ឈ្មោះបងប្អូនទាំងគ្នាត្រូវតាមអត្តសញ្ញាណបានអញ្ចឹងណាបងប្អូនទាំងគ្នាដាក់អក្សរធំមកខាងលើគឺបងប្អូនទាំងគ្នាដាក់ឈ្មោះហ្នឹងហើយអញ្ចឹងកន្លែងនេះមិនបាច់ដាក់ទេអូខេហើយខាងកន្លែងនេះគឺលេខកូដសម្ងាត់នៅពេលបងប្អូនទាំងគ្នាធ្វើការ login ចូលឬក៏ដាក់ចូលទៅក្នុងគណនីមួយនឹងវិញអញ្ចឹងណាគឺពាក្យសម្ងាត់កន្លែងនេះគឺឲ្យដូចគ្នាបានន័យថាពាក្យសម្ងាត់យើងលាយជាអក្សរទៅអក្សរយើងវាយធ្វើម៉េចវាយឲ្យចាំខ្លួនយើងអញ្ចឹងណាគឺខ្ញុំអត់អាចបញ្ជាក់ដល់បងប្អូនទាំងគ្នាបានទេដោយសារត្រង់ហ្នឹងគឺតម្រូវឲ្យបងប្អូនទាំងគ្នាដាក់ដោយខ្លួនឯងគឺលេខកូដសម្ងាត់ដើម្បីធ្វើការចូលទៅក្នុងគណនីមួយនឹងវិញអញ្ចឹងណាបងប្អូនទាំងគ្នាដាក់អក្សរលាយជាមួយនឹងលេខអូខេបានអាចធ្វើការចុះឈ្មោះបានបន្ទាប់មកបងប្អូនទាំងគ្នាចុចពាក្យថាបញ្ជូនគឺបងប្អូនទាំងគ្នាច្បាស់ជាទៅតម្រង់មួយនេះមួយទៀតអូខេអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាមកតម្រង់លក្ខណៈបែបនេះគឺលក្ខណៈយើងគេឲ្យបងប្អូនទាំងគ្នាដាក់ជាមួយលេខកូដ6ខ្ទង់ដោយតម្រូវឲ្យបងប្អូនទាំងគ្នាចាំនៅខ្លួនឯងអញ្ចឹងលេខកូដ6ខ្ទង់ហ្នឹងគឺបងប្អូនទាំងគ្នាត្រូវតែចាំគឺបងប្អូនទាំងគ្នាដាក់លេខកូដអីក៏បានដែរឧទាហរណ៍ថា1 2 3 4រហូតដល់6អញ្ចឹងណាគឺខ្ញុំគ្រាន់ជាឧទាហរណ៍ឲ្យបងប្អូនទាំងគ្នាមើលទេអញ្ចឹងខាងក្រោមនេះក៏ដូចគ្នាដែរ1 2 3រហូតដល់6ហ្នឹងទៅអូខេហ្នឹងហើយគ្រាន់ជាឧទាហរណ៍ឲ្យបងប្អូនទាំងគ្នាមើលទេអញ្ចឹងកន្លែងហ្នឹងដាក់ម្ដងហើយនេះគឺដាក់លេខកូដលក្ខណៈបែបចេះនៅពេលដែលយើងដាក់ដូចគ្នាហើយបើសិនបងប្អូនទាំងគ្នាគិតថាយើងវាយអត់ច្បាស់ចុចកន្លែងភ្នែកនេះមកនេះនេះកន្លែងនេះខ្ញុំគូសហ្នឹងចុចបើកន្លែងហ្នឹងមកគឺយើងអាចឃើញលេខកូដសម្ងាត់របស់យើងហើយភាសាកន្លែងហ្នឹងគឺខ្ញុំសូមលាក់អូខេហើយអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាចុះឈ្មោះបានជាមួយនឹងអាស៊ីវេលុយជាមួយនឹងកម្មវិធីមួយហ្នឹងហើយគឺជាកម្មវិធីរបស់ខ្មែរយើងគឺជាកម្មវិធីវេលុយទេអូខេគឺយើងអាចវេបាន3ប្រទេសបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាសូមចុចមកលើគណនីរបស់យើងមកគណនីនេះគេដាក់គណនីខាងក្រោមហ្នឹងខ្ញុំគូសហ្នឹងអូខេបងប្អូនទាំងគ្នាចុចមកចំណុចកន្លែងហ្នឹងហើយគឺបងប្អូនទាំងគ្នានឹងឃើញជាមួយនឹងតម្រងមួយទៀតគឺជាតម្រងចូលគណនីរបស់យើងអញ្ចឹងបងប្អូនទាំងគ្នាចុចមកកាន់ត្រី3ហ្នឹងហើយចូលមកកាន់ត្រី3គឺបងប្អូនទាំងគ្នានឹងឃើញកន្លែងគេដាក់ថាអូខេឥឡូវចាំតិចបងប្អូនទាំងគ្នាអូខេអញ្ចឹងគេនឹងដាក់ខាងលើនេះគេដាក់កន្លែងបានសម្គាល់អត្តសញ្ញាណបងប្អូនទាំងគ្នាចុចទៅលើកន្លែងដែលខ្ញុំគូសនឹងមកអញ្ចឹងបងប្អូនទាំងគ្នានឹងឃើញជាតម្រងមួយសម្រាប់បងប្អូនទាំងគ្នាធ្វើការចុះឈ្មោះអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការដាក់ជាមួយនឹងអត្តសញ្ញាណបានបងប្អូនទាំងគ្នាជាសញ្ជាតិខ្មែរហើយលិខិតឆ្លងដែនឬក៏លិខិតផ្សេងផ្សេងទៀតក៏បានដែរដូចជាសភៅគ្រួសារសម្រាប់បងប្អូនទាំងគ្នាអត់មានតាសញ្ញាបានឯវ៉ាន់ហ្នឹងក៏អាចដាក់បានដែរអាផ្សេងផ្សេងទៀតបងប្អូនទាំងគ្នាអាចចុចទៅលើនឹងមកនេះសំខាន់ឲ្យវាលុតគ្រីចេះមកបងប្អូនទាំងគ្នាអាចចូលបានដែរដោយសារតែខ្ញុំបានដាក់ទៅលើអត្តសញ្ញាបានគឺវាលុតគ្រីខៀវខៀវយ៉ាងហ្នឹងអូខេអញ្ចឹងបងប្អូនទាំងគ្នានឹងឃើញពាក្យបន្ទាប់នៅខាងក្រោមនេះគឺខ្ញុំគូសនៅខាងក្រោមរៀងអញ្ញាញ៉ាយតិចបងប្អូនទាំងគ្នាអូខេអញ្ចឹងបងប្អូនទាំងគ្នានឹងឃើញពាក្យបន្ទាប់នៅខាងក្រោមបងប្អូនទាំងគ្នាទៅបំពេញជាមួយនឹងឈ្មោះរបស់យើងខាងលើគឺជាលេខបានន័យថាលេខអត្តសញ្ញាណប័ណ្ណនៅខាងលើអត្តសញ្ញាណប័ណ្ណរបស់យើងហ្នឹងគឺវាដូចជាលេខទូរស័ព្ទហ្នឹងបងប្អូនទាំងគ្នាវាយបញ្ចូលខាងលើមកហើយឬក៏លេខ passport ក៏បានដែរបងប្អូនទាំងគ្នាដោយសារតែខ្ញុំអត់មាន passport ទេហ្នឹងហើយសម្រាប់បងប្អូនទាំងគ្នាមាន passport បងប្អូនទាំងគ្នាដឹងហើយអូខេហ្នឹងហើយអញ្ចឹងបន្ទាប់មកគឺបងប្អូនទាំងគ្នាដាក់ជាមួយឈ្មោះត្រូវជាមួយនឹងអត្តសញ្ញាណប័ណ្ណដើម្បីយើងងាយស្រួលនឹងការដកលុយហើយបងប្អូនទាំងគ្នាធ្វើការដាក់ភេទបងប្អូនទាំងគ្នាមិនថាស្រីថាប្រុសទេហ្នឹងហើយបងប្អូនទាំងគ្នាដាក់មកហើយថ្ងៃខែឆ្នាំកំណើតបងប្អូនទាំងគ្នាហើយកន្លែងនេះគឺបងប្អូនទាំងគ្នាអាចមើលនៅលើអត្តសញ្ញាណប័ណ្ណបងប្អូនទាំងគ្នាបានគឺថ្ងៃផុតកំណត់របស់អត្តសញ្ញាណប័ណ្ណរបស់យើងអូខេហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នាយល់នៅចំណុចកន្លែងហ្នឹងអូខេឥឡូវយើងទៅមើលតម្រងនៃការបំពេញទាំងអស់គ្នាអូខេនេះជាការបំពេញរបស់ខ្ញុំហ្នឹងហើយគឺខ្ញុំបិទមួយចំនួនអញ្ចឹងណាអូខេចាំបងប្អូនទាំងគ្នាចុចពាក្យថាបន្ទាប់មកនៅពេលដែលបងប្អូនទាំងគ្នាបានបំពេញរួចរាល់អស់ហើយហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាមកដល់តម្រងមួយនេះគេខាងក្រុមហ៊ុនរបស់គេហ្នឹងគេតម្រូវឲ្យបងប្អូនទាំងគ្នាហ្នឹងដាក់ជាមួយនឹងអត្តសញ្ញាណប័ណ្ណបងប្អូនទាំងគ្នាដើម្បីគេសម្គាល់ថានៅក្នុងគណនីមួយហ្នឹងគេតម្រូវឲ្យប្រើតែ
មនុស្សមួយនាក់ប្រើតែគណនីមួយទេបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចចុចទៅលើរូបទាំង3នឹងបានទី1បងប្អូនទាំងគ្នាត្រូវទៅថតទៅលើរូបអត្តសញ្ញាណប័ណ្ណរបស់យើងខាងមុខអូខេទី2បងប្អូនទាំងគ្នាច្បាស់ជាស្គាល់ខាងក្រោយអត្តសញ្ញាណប័ណ្ណបងប្អូនទាំងគ្នាក្រឡាប់អត្តសញ្ញាណប័ណ្ណបងប្អូនទាំងគ្នាមកត្រូវទៅចុចលើហ្នឹងមកគឺបានវាចេញរូបភាពបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាដល់ចំណុចទី3បងប្អូនទាំងគ្នាកាន់អត្តសញ្ញាណប័ណ្ណមួយហើយរូបភាពរបស់យើងរូបរបស់យើងអញ្ចឹងណាបងប្អូនទាំងគ្នាថតហើយបងប្អូនទាំងគ្នាចុចពាក្យថាបញ្ជូននេះមកអូខេឥឡូវបងប្អូនទាំងគ្នាច្បាស់ជាយល់នៅចំណុចកន្លែងហ្នឹងហើយគឺជាលក្ខណៈទម្រង់បែបនេះគឺខ្ញុំក្រោយមើលប៉ុណ្ណឹងអូខេហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នារងចាំបើន័យថារងចាំឲ្យខាងក្រុមហ៊ុនគេពិនិត្យមើលរួចរាល់គេថាតាសិនបានរបស់យើងរូបរបស់យើងវាត្រូវគ្នាអស់ហើយគឺគេនឹងលោតនៅសញ្ញានេះមួយបងប្អូនទាំងគ្នាតែមកដល់ចំណុចកន្លែងហ្នឹងគឺតម្រូវឲ្យបងប្អូនទាំងគ្នារងចាំតាមសតុះដែរអញ្ចឹងណាអូខេបើសិនជាបងប្អូនទាំងគ្នារងចាំយូរហើយមិនឃើញនៅសញ្ញាគ្រីសមួយនេះអូខេមិនឃើញសញ្ញាគ្រីសមួយនេះបងប្អូនទាំងគ្នាអាចថយសិនមកថយនៅចំណុចខាងលើនេះមកហើយបងប្អូនទាំងគ្នាចូលនៅទម្រង់នឹងវិញមកគឺបងប្អូនទាំងគ្នានឹងឃើញនៅសញ្ញាគ្រីសមួយនេះហើយដោយសារខ្ញុំចាំនៅសញ្ញាវាលោតសញ្ញាគ្រីសមួយនេះមកសតុះដែរទើបចង់និយាយថាទើបខ្ញុំចុចថយបើន័យថាខ្ញុំចាំមកសតុះអញ្ចឹងណាចាំមកសតុះហើយបានយើងចុចថយនៅកន្លែងនេះមកហើយយើងចូលឡើងវិញមកគឺវាលោតនៅសញ្ញាគ្រីសហើយហ្នឹងហើយសូមបញ្ជាក់ទៅដល់បងប្អូនទាំងគ្នាតែបងប្អូនទាំងគ្នាចោះឈ្មោះរួចត្រឹមត្រូវអស់ហើយតែបងប្អូនទាំងគ្នាមិនទាន់ទទួលបាន2ដុល្លារភ្លាមទេតោះតែបងប្អូនទាំងគ្នាហ្នឹងហើយធ្វើនៅកន្លែងនេះមួយទៀតអូខេតម្រូវឲ្យបងប្អូនទាំងគ្នាឆាតទៅខាងក្រុមហ៊ុនរបស់គេអញ្ចឹងណាអូខេអញ្ចឹងបងប្អូនទាំងគ្នាសូមចូលមកកាន់ account Facebook បងប្អូនទាំងគ្នាដើម្បីយើងធ្វើការឆាតទៅខាងក្រុមហ៊ុនអាស៊ីវេលួយទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងគ្នាមិនបាច់ចាំធ្វើអីញ៉ៃញ៉ៃទេបងប្អូនចូលទៅកាន់ Messenger បងប្អូនទាំងគ្នាមកហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាសូមធ្វើការ search ដាក់ពាក្យថាអាស៊ីវេលួយអូខេគឺបងប្អូនទាំងគ្នាសូម search អញ្ចឹងមក search តាមខ្ញុំនឹងមកហ្នឹងហើយគឺឈ្មោះអាស៊ីវេលួយគឺវាមាន2បងប្អូនទាំងគ្នាសំខាន់គឺបងប្អូនទាំងគ្នាមើលពាក្យអង្គក្រុមនេះគឺគេដាក់ account business បងប្អូនទាំងគ្នាហ្នឹងហើយបានជា account ពិតរបស់គេហើយខាងក្រោយមានកតុយអាស៊ីវេលួយហ្នឹងគឺបងប្អូនទាំងគ្នាអាចធ្វើការចុចទៅឆាតទៅខាងគាត់ទៅនេះគឺជាកន្លែងដែលខ្ញុំឆាតទៅគាត់អញ្ចឹងណាអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការមើលបានអញ្ចឹងណាអូខេនេះគឺខ្ញុំបានធ្វើការឆាតទៅគាត់អញ្ចឹងបងប្អូនទាំងគ្នាមើលហ្នឹងហើយអញ្ចឹងយើងគ្រាន់តែបងយើងសួរស្ដីទៅខាងគាត់ណាហើយយើងថាខ្ញុំបានបំពេញរួចរាល់អស់ហើយតែអត់ទាន់ឃើញលុយអញ្ចឹងណាអញ្ចឹងគេនឹងសុំលេខគណនីរបស់យើងហើយអញ្ចឹងគេនឹងបាញ់លុយទៅតាមលេខគណនីដែលបងប្អូនទាំងគ្នាបានធ្វើការចោះឈ្មោះនៅក្នុងកម្មវិធី ACV លុយមួយហ្នឹងណាអូខេបងប្អូនទាំងគ្នាហ្នឹងហើយហើយបញ្ជាក់ទៀតគឺបងប្អូនទាំងគ្នាត្រូវតែចាំព្រួយនៅក្នុង Messenger វាមាន2 account account មួយគឺមាន account business ទេ account មួយបាន account business ព្រោះខ្ញុំធ្លាប់ឆាតខុសនេះបងប្អូនទាំងគ្នានេះដូចគ្នាអញ្ចឹងបងប្អូនទាំងគ្នា account មួយនេះគឺ account គឺមាន account ពិតរបស់ account ACV លុយទេអញ្ចឹងបងប្អូនទាំងគ្នាមិនបាច់ឆាតទៅទេគឺអត់មានអ្នកតទេអូខេហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាធ្វើម៉េចមើលឲ្យច្បាស់ហ្នឹងឯងគឺគេដាក់ account business អញ្ចឹងណានៅខាងលើនេះគឺគេដាក់ account business នេះអូខេ business នៅកន្លែងនេះបងប្អូនទាំងគ្នាចាំឆាតទៅគេអញ្ចឹងណាសំខាន់ឲ្យតែពេលចូលមកវាមានលោតនេះអសរខ្មែរនៅខាងក្រោមនេះបើសិនជា account នេះទៀតគឺវាអត់លោតទេចូលមកទៅទេហ្មងឃើញទេស្អាតហ្មងអូខេហ្នឹងហើយសូមបញ្ជាក់ទៅដល់បងប្អូនទាំងគ្នាហើយសម្រាប់លុយវ៉ាន់គឺបងប្អូនទាំងគ្នាអាចចូលទៅមើលទាំងអស់គ្នាបានគឺខ្ញុំបានទទួលបានហើយគឺលុយគឺបើសិនជាគេធ្វើការចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង10យប់បងប្អូនទាំងគ្នាឥឡូវខ្ញុំសូមធ្វើការចូលទៅក្នុងកម្មវិធីនេះអូខេខ្ញុំបានធ្វើការចូលទៅក្នុងកម្មវិធីរបស់ខ្ញុំមួយនឹងហើយឥឡូវយើងចូលពាក្យថាគណនីមួយនឹងទៅហើយយើងចូលកន្លែងនេះអូខេនេះឃើញទេបងប្អូនទាំងគ្នាខ្ញុំទទួលបាន8000រៀលគឺវាស្មើនឹង2ដុល្លារតែម្ដងសម្រាប់បងប្អូនទាំងគ្នាយកទៅបញ្ចូលកាតទូរស័ព្ទក៏បានឬក៏បងប្អូនទាំងគ្នាចង់ធ្វើអីក៏បានដែរហើយបញ្ជាក់មួយទៀតបើសិនជាបងប្អូនទាំងគ្នា2ដុល្លារមួយហ្នឹងគឺបងប្អូនទាំងគ្នាចង់លក់
គឺមានអ្នកដែលទទួលទិញបានន័យថាទទួលទិញលុយ2ដុល្លារហ្នឹងបើសិនជាបងប្អូនទាំងគ្នាចង់លក់គឺបងប្អូនទាំងគ្នាអាចតាក់ទងមកខ្ញុំក៏បានឬក៏អាចតាក់ទងទៅគាត់ក៏បានដែរគឺខ្ញុំនឹងដាក់ link សម្រាប់ឲ្យបងប្អូនទាំងគ្នាតាក់ទងទៅគាត់ទៅគាត់នឹងទទួលទិញឯងដាក់ link Telegram របស់គាត់ចឹងណាអូខេគឺគាត់ជាអ្នកធ្វើ YouTube ដែរបងប្អូនទាំងគ្នាច្បាស់ជាស្គាល់គឺអញ្ចឹងខ្ញុំសូមបញ្ជាក់ទៅដល់បងប្អូនទាំងគ្នាប៉ុណ្ណឹងបើសិនជាបងប្អូនទាំងគ្នាអត់ទាន់បានលុយទេគឺបងប្អូនទាំងគ្នាត្រូវតែឆាតបញ្ជាក់ទៅខាងក្រុមហ៊ុនមកគេអញ្ចឹងណាឥឡូវយើងទៅមើលទាំងអស់គ្នាដោយសារបើសិនជាយើងអត់ទាន់បានលុយទេយើងត្រូវឆាតជាមួយនឹងគណនីរបស់យើងបានន័យថាយើងឆាតសួរគេបន្ថែមទៀតអញ្ចឹងណានៅពេលដែលគេបាញ់ប្រាក់ហើយគេនឹងដាក់ហើយអូខេឲ្យយើងនឹងទៅពិនិត្យមើលនៅក្នុងគណនីមួយនឹងហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ហើយសម្រាប់នៃការដូចជាបងប្អូនទាំងគ្នាចង់លក់លុយ2ដុល្លារហ្នឹងគឺមានអ្នកទទួលទិញបានន័យថាគេទទួលទិញលុយមួយហ្នឹងបើសិនជាបងប្អូនទាំងគ្នាមិនដឹងថាទុក2ដុល្លារហ្នឹងធ្វើអីអញ្ចឹងណាឬក៏បងប្អូនទាំងគ្នាគ្រាន់តែបញ្ចូលកាតហើយគឺដូចបើសិនជាយើងដោចេញជាដុល្លារយើងបានតែមួយដុល្លារចុច95សេនទេបងប្អូនទាំងគ្នាចឹងបើសិនជាបងប្អូនទាំងគ្នាចង់ដឹងកាន់តែច្បាស់បងប្អូនទាំងគ្នាអាចឆាតទៅគាត់បានគឺគាត់មាន link Telegram គឺខ្ញុំដាក់ link នៅខាងក្រោមវីដេអូរបស់ខ្ញុំសម្រាប់ឲ្យបងប្អូនទាំងគ្នាតាក់ទងទៅគាត់ចឹងណាឥឡូវនេះបងប្អូនទាំងគ្នាគាត់ទទួលទិញបងអមអែនហ្នឹងគឺគាត់បានឆាតប្រាប់ខ្ញុំចឹងណាបើសិនជាមាននរណាឬក៏សមាជិកឬក៏បងប្អូនទាំងគ្នាចង់លក់លុយ2ដុល្លារហ្នឹងគឺបងប្អូនទាំងគ្នាអាចធ្វើការទំនាក់ទំនងមកខ្ញុំបានឬក៏link Telegram មកគាត់នៅខាងក្រោមហ្នឹងបងប្អូនទាំងគ្នាអាចឆាតទៅគាត់ខ្លួនឯងក៏បានដែរអូខេគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូមួយហ្នឹងបើសិនជាបងប្អូនទាំងគ្នាចូលចិត្តហ្នឹងហើយ complete ជួយចុច subscribe ហ្នឹងហើយចុច like ជួយចុច share នៅវីដេអូមួយនេះដើម្បីចែកមលែកទៅកាន់មិត្តភក្តិបងប្អូនទាំងគ្នាបន្ថែមទៀតផងដែរអូខេហ្នឹងហើយអញ្ចឹងជួបគ្នានៅវីដេអូបន្តទៀត